បាទជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមានម្ហូបហូបបាយម្ដងថ្ងៃនេះមានម្ហូបដូចជាត្រីឆាជូរអែមបាទតែឡើយគុំអងយូរឥឡូវចាប់ដើមហូបបាយហើយស្រោបវិញមិនហូបឆ្ងាញ់បាយហ្នឹងអូហូបដៃបានឆ្ងាញ់បងប្អូនអូហូបដៃជាតិមែនបងប្អូនអឺទៅខ្ញុំខ្លាញ់មកបងអបដៃខ្លាញ់មកចាំចាំអត់ទៅអ
บ้านจอออกคนจ้างบองปอนจำจุบวิดีโอกราวๆตีโอเคบายบาย